អមបផេទទួលបានការជំរុញពីសមាជិកក្រុមប្រឹក្សាភិបាលរបស់រៀលឲ្យផ្លាស់ទៅម៉ាឌ្រីដតាមបេលីងហែមសមាជិកក្រុមប្រឹក្សាភិបាលក្លឹបរីម៉ាឌ្រីដលោកចូសេម៉ានូអែលអូតេរ៉ូឡាស្ត្រេបានលើកទឹកចិត្តខ្សែប្រយុទ្ធគីលៀនអមបផេឲ្យចូលរួមជាមួយខ្សែបម្រើជូតបេលីងហែមនៅកីឡដ្ឋានសេនទីហ្គោបណ្ដាប៊ូអមបផេវ័យ24ឆ្នាំត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្រុមឡូសបឡាន់កូសបន្ទាប់ពីបានបង្ហាញពីចេតនារបស់គាត់ក្នុងការចាក់ចេញពីក្លឹបប៉ារីសសេនជឺម៉ែននៅពេលដែលកិច្ចសន្យារបស់គាត់ត្រូវកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះបេលីងហែមធ្វើបានយ៉ាងល្អចាប់តាំងពីចាក់ចេញពីក្លឹបបូរីសដតម៉ាន់ក្នុងខែមិថុនាហើយពេលនេះអូតេរ៉ូឡាស្ត្រេចង់ឲ្យអមបផេធ្វើតាមគាត់គាត់បានប្រាប់ Channel Remontada Blanca Twitter យើងសង្ឃឹមថាអមបផេមានកម្រិតដូចគ្នានឹងបេលីងហែមខ្ញុំជឿថាគាត់នឹងមកអមបផេនឹងទទួលបាននៅភាពត្រចះត្រចង់នៅពេលគាត់មករៀលម៉ាឌ្រីដគាត់នឹងឈ្នះពានរង្វាន់ Champions League នៅថ្ងៃណាមួយឥឡូវនេះវាហាក់បីដូចជា PSG មិនសូវមានធម៌ពលដោយពីមុនទេពីព្រោះពួកគេលែងមានកីឡាករល្អៗបែបនេះទៀតហើយម៉ាឌ្រីដធានានៅសុវត្ថិភាពដែលជាភាពប្រកបរជាដែលនាំមកនៅលទ្ធផលខ្ញុំជឿជាក់ថាគាត់នឹងនិយាយថាបាទនៅពេលគាត់ជាកីឡាករគ្មានតម្លៃខ្លួនអមបផេកាត់មកដើម្បីលែងឲ្យ Real Madrid រ៉ូណាល់ដូទទួលបានសំណើផ្លាស់ទៅក្លឹបនៅ Premier League មួយនេះក្នុងខែមករាអតីតខ្សែប្រយុទ្ធក្រុម Manchester United កីឡាករ Cristiano Ronaldo ត្រូវបានគេអះអាងថាត្រូវបានផ្ដល់ផ្លូវត្រឡប់ទៅកាន់ Premier League និងបាតុតអឺរ៉ុបពី Arabie Saoudite តារាអានាសើត្រូវបានគេរាយការណ៍ថាគាត់អាចចូលរួមជាមួយក្លឹប Newcastle United ក្នុងឆ្នាំ2024នេះបើយោងតាមរបាយការណ៍ពី El Nacional Cristiano Ronaldo បានចាក់ចេញពី Manchester United ក្នុងខែវិច្ឆិកាឆ្នាំ2022នៅពេលដែលកិច្ចសន្យារបស់គាត់ត្រូវបានបញ្ចប់បន្ទាប់ពីមានភាពមិនចុះសម្រុងគ្នាដែលមិនអាចផ្សះផ្សាជាមួយអ្នកចាត់ការ Luke Eric Ten Hag កីឡាករវ័យ38ឆ្នាំរូបនេះបានបន្តមិនថមថយសមត្ថភាពជាច្រើនឆ្នាំនៅក្នុងប្រទេស Arabie Saoudite ដែលបញ្ចូលទីបាន24គ្រាប់ក្នុងការបង្ហាញខ្លួន24ដងនៅក្នុងសាឌីប្រូលីកចាប់តាំងពីគាត់មកដល់គ្រីស្ទីណូរ៉ូណាល់ត្រូវបានគេរាយការណ៍ថាត្រូវបានគេផ្ដល់ជូនសំណើឲ្យផ្លាស់ទៅក្លឹបអង់គ្លេសញូកាសលយូណៃតេដដែលជាក្រុមរបស់ម្ចាស់ក្លឹបអាណាសើខ្សែប្រយុទ្ធរូបនេះត្រូវបានគេអះអាងថាមិនសូវទទួលយកកម្រិតនេះនៅឡើយទេប៉ុន្តែតំណឹងជានឹងពិចារណាវានៅប្រមាណសប្តាហ៍ខាងមុខបាសេឡូណាថ្លឹងថ្លែងលើការផ្ទេរចូជីញ៉ូក្នុងខែមករាខ្សែបម្រើចូជីញ៉ូរបស់ក្លឹបអាសេណលត្រូវបានគេរាយការណ៍ថាជាគោលដៅផ្ទេរសម្រាប់ក្លឹបបាសេឡូណាក្នុងទីផ្សាររដូវកីឡាករខែមករាលោកហ្សាវី ហេរណេសចង់ពង្រឹងខ្សែបម្រើរបស់គាត់បន្ទាប់ពីការចាក់ចេញរបស់កីឡាករសឺជីអូប៊ូស្កេតក្លឹបត្រូវបានផ្ដល់ជូនសំណើសម្រាប់កីឡាករចូសោគីមិករបស់ក្លឹបបាយ៉ែនមុននេះកាលពីរដូវក្តៅមុនប៉ុន្តែក្លឹបយ៉ាកាតាឡានមិនអាចមានលទ្ធភាពទិញកីឡាករអន្តរជាតិអាឡម៉ង់រូបនេះបានទេផ្ទុយទៅវិញក្លឹបយ៉ាឡាលីហ្គាត្រូវតែកំណត់គោលដៅកីឡាករដែលខិតជិតដល់ឆ្នាំចុងក្រោយនៃកិច្ចសន្យារបស់ពួកគេឬអ្នកដែលអស់ការពេញចិត្តនៅក្លឹបរបស់ពួកគេទោះបីជាចូជីញ៉ូទើបតែឈានចូលដល់វ័យ32ឆ្នាំរបស់គាត់ក៏ដោយប៉ុន្តែគាត់ត្រូវបានគេចាត់ទុកថាជាគោលដៅរបស់ក្លឹបនេះបើយោងតាម ESPN កីឡាករសញ្ជាតិអ៊ីតាលីបានចូលរួមជាមួយ Arsenal ពី Chelsea កាលពីខែមករាឆ្នាំមុនក្នុងការផ្លាស់ប្ដូរដែលមានតម្លៃ10លានផោនតារាអារ៉ាប៊ីសាអូឌីតមួយចំនួនស្អប់គ្រប់នីតិនៃការផ្ទេរដែលបានប្រាក់ឈ្នួលច្រើនហើយចង់ត្រឡប់ទៅផ្ទះវិញអារ៉ាប៊ីសាអូឌីតបានទាញយកកីឡាករដែលមានទេពកោសល្យបំផុតក្នុងពិភពបាល់ទាត់រួចហើយប៉ុន្តែមនុស្សជាច្រើនដែលបានធ្វើការផ្លាស់ប្ដូរដោយទទួលបានប្រាក់កម្រៃច្រើនគឺមានការសោកស្ដាយរួចទៅហើយប្រទេសនៅមជ្ឈមបពាគឺត្រូវបានគេលើកមកនិយាយអំពីទីផ្សាររដូវកីឡាករដែលក្តៅដោយកីឡាករដែលមានសមត្ថភាពខ្ពស់ជាច្រើនបានចោះតលេខាលើកិច្ចព្រមព្រៀងនៅទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយក្លឹបសាឌីប្រូលីកឥឡូវនេះប្រទេសនេះត្រូវបានគេកថាកំពុងផ្ដោតទៅលើការបន្ថែមខ្សែប្រយុទ្ធលីណែលមេស៊ីទៅក្នុងបញ្ជីហើយកំពុងរៀបចំសំណើខ្ចីជើងដើម្បីយកកីឡាករអាសង់ទីនមកបន្តប្រជែងជាមួយគ្រីស្ទីណូរ៉ូណាល់ដូទោះជាយ៉ាងណាក៏ដោយមេស៊ីប្រហែលជាគិតម្ដងជាពីរដងលើការទទួលយកបញ្ហាប្រឈមនេះបន្ទាប់ពីមានរបាយការណ៍ថាកីឡាករនៅអ្នកចាត់ការមួយចំនួនដែលចង់ត្រឡប់ទៅផ្ទះវិញនេះបើតាមកាសែត The Sun ដែលបានអះអាងថាអារ៉ាប៊ី
សាដិតកំពុងប្រឈមមុខនឹងស្ថានភាពដ៏អាម៉ាស់មួយដោយតារាជាច្រើនដែលធ្វើការផ្លាស់ប្តូរឥឡូវសោកស្ដាយចំពោះការសម្រេចចិត្តរបស់ពួកគេខណៈពេលដែលអ្នកខ្លះត្រូវបានគេនិយាយថាស្អប់គ្រប់នីតិក៏មានផ្លូវចាក់ចែងអាចត្រូវបានរារាំងដោយសារតែបញ្ហាធំជាមួយកិច្ចសន្យារបស់ពួកគេដែលក្នុងករណីជាច្រើនមានរយៈពេល2ឆ្នាំChelsea បញ្ចូលអូស៊ីមហែនរបស់ Napoli ទៅក្នុងបញ្ជីផ្ទេរកីឡាករខែមករាប្រភពបានប្រាប់ ESPN ថាក្លឹប Chelsea បានបន្ថែមខ្សែប្រយុទ្ធរបស់ក្លឹប Napoli កីឡាករ Victor Osimhen ទៅក្នុងបញ្ជីគោលដៅដែលអាចកើតមាននៅខែមករារបស់ពួកគេ Chelsea កំពុងស្ថិតក្នុងទីផ្សារសម្រាប់ខ្សែប្រយុទ្ធកណ្ដាលហើយកំពុងតាមដានខ្សែប្រយុទ្ធ Ivan Toney របស់ក្លឹប Brentford រួចហើយដែលកំពុងទាក់ទាញចំណាប់អារម្មណ៍ពី Arsenal ដោយដែល ESPN បានរាយការណ៍កាលពីថ្ងៃទី26ខែកញ្ញា Osimhen បានបង្កើតកេរ្តិ៍ឈ្មោះជាខ្សែប្រយុទ្ធដ៏គួរឲ្យចាប់អារម្មណ៍ផតម្នាក់របស់ទ្វីបអឺរ៉ុបបន្ទាប់ពីសុបិនជោទី26គ្រាប់ក្នុងការប្រកួតលីកចំនួន32លើកការពីរដូវកាលមុនគណៈដែលណាប៉ូលីបានឈ្នះពានរង្វាន់ស៊េរីអេជាលើកដំបូងរបស់ពួកគេចាប់តាំងពីឆ្នាំ1990ទម្រង់លេងដ៏ល្អនោះដែលបានបន្តក្នុងរដូវកាលនេះជាមួយនឹងគ្រាប់បាល់ចំនួន6គ្រាប់ពីការប្រកួត10លើកបណ្ដំឲ្យណាប៉ូលីដាក់តម្លៃអូស៊ីមផែននៅក្នុងចំនួន120លានផោនឬ 147.7 លានដុល្លារអាមេរិកដែលខ្ពស់ជាងតម្លៃរបស់តូនីប្រហែល40លានផោតវាមិនច្បាស់ទេនៅដំណាក់កាលនេះថាតើ Chelsea ឬ Arsenal នឹងដេញតាមអូស៊ីមផែនជាផ្លូវការក្នុងខែមករាគណៈ Real Madrid ក៏ទទួលបានការចាប់អារម្មណ៍ដែរហើយភាគច្រើនអាស្រ័យលើរបៀបនៃដំណើរការការពិភាក្សាជាមួយ Brentford ជាមួយតូនីអានាសើរបស់រ៉ូណាល់ដូចុះចំណាត់ឋានៈខ្ពស់ជាង Inter Miami របស់ Messi ក្នុងបញ្ជីក្លឹបល្អបំផុតក្នុងពិភពលោកចំណាត់ឋានៈក្លឹបអានាសើរបស់ខ្សែប្រយុទ្ធ Cristiano Ronaldo ខ្ពស់ជាងក្លឹប Inter Miami របស់ Lionel Messi គួរឲ្យកត់សម្គាល់ក្នុងបញ្ជីក្លឹបល្អបំផុតនៅក្នុងបាតុពិភពលោក Ronaldo បានចុះហត្ថលេខាជាមួយក្រុមអានាសើកាលពីខែមករាដែលមានឥទ្ធិពលទាក់ទាញមុនការហោចូលនៃតារាបាល់ទាត់កម្ពុជាដែលធ្វើការផ្លាស់ប្តូរទៅកាន់ Saudi Pro League នៅរដូវក្តៅទន្ទឹមនឹងនេះដែរ Messi បានចាកចេញពីក្លឹប PSG នៅពេលផុតកំណត់នៃកិច្ចសន្យារបស់គាត់នៅក្នុងខែកក្កដាដែលចុះហត្ថលេខានៅ League MLS ជាមួយក្លឹប Inter Miami ហើយបានឈ្នះពានរង្វាន់ League Cup ក្នុងកំឡុងពេលរបស់គាត់នៅក្លឹបមួយនេះក្នុងការចាក់ចែងពី PSG និង Manchester United រៀងខ្លួន Messi និង Ronaldo អ្នកទាំងពីរបានចាក់ចែងពី League កំពូលទាំង5នៅអឺរ៉ុបទោះបីជាគណៈពេលដែលការកើនឡើងយ៉ាងឆាប់រហ័សលើគុណភាពនៃ Saudi Pro League គឺនៅទីនោះសម្រាប់អ្នកទាំងអស់គ្នាដែលមើលឃើញMLS ក៏មានភាពប្រសើរឡើងក្នុងអត្រាមិនគួរឲ្យជឿផងដែរប៉ុន្តែយោងទៅតាម Opta Power Rankings ចុងក្រោយបំផុតដែលត្រូវបានធ្វើបច្ចុប្បន្នភាពប្រចាំសប្តាហ៍ Anasa របស់ Ronaldo មានចំណាត់ថ្នាក់កំពូលបើប្រៀបធៀបទៅនឹងក្រុម Inter Miami របស់ Messi កិច្ចសន្យា Alonso នៅ Leverkusen អាចឲ្យគាត់ចំនួនក្លបនៅ Liverpool នៅរដូវក្តៅក្រោយនឹងគ្រប់បង្វឹកក្លឹបពីផ្សេងទៀតលោក Xabi Alonso ត្រូវបានគេរាយការណ៍ថាមានកិច្ចព្រមព្រៀងជាមួយក្លឹប Bayer Leverkusen ដែលអាចឲ្យគាត់ចាក់ចេញទៅ Liverpool, Real Madrid ឬ Bayern Munich បានអតីតកីឡាករជំនួយចិត្តអេស្ប៉ាញរូនីបានចុះកិច្ចសន្យាកាលពីរដូវក្តៅមុនដែលនឹងរក្សាគាត់នៅក្លឹបអាល្លឺម៉ង់រហូតដល់ឆ្នាំ2026ប៉ុន្តែគាត់អាចត្រូវបានអនុញ្ញាតឲ្យចាក់ចេញមុនពេលនោះប្រសិនបើក្លឹប Real Madrid, Liverpool ឬ Bayern Munich បង្ហាញចំណាប់អារម្មណ៍លើអត្ថប្រយោជន៍របស់គាត់នៃបយងតាម Bill ឃ្លៀននៅក្នុងកិច្ចសន្យារបស់គាត់នឹងមានប្រសិទ្ធភាពនៅក្នុងរដូវក្តៅឆ្នាំ2024 Alonso បានលើកឲ្យក្លឹបទាំង3ក្នុងកំឡុងពេលអាជីពដ៏ត្រចះត្រចង់របស់គាត់ដែលបានឈ្នះពានរង្វាន់ធំធំជាច្រើន Alonso ត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការងាររបស់ Madrid នៅរដូវកាលនេះដែលលោក Ancelotti នឹងចាក់ចេញពីកីឡដ្ឋាន Santiago Bernabéu នៅរដូវក្តៅក្រោយ Klopp បានចុះទៅលេខាលើកិច្ចសន្យាថ្មីនៅ Liverpool កាលពីឆ្នាំមុនដែលរសារគាត់ជាមួយក្លឹបនៅ Anfield រហូតដល់ឆ្នាំ2026មានន័យថា Alonso ទំនងជាមិនចូលមកប្រជែងការងាររបស់គាត់នៅឆ្នាំក្រោយទេលុះត្រាតែហង្សក្រហមមិនបានសម្រេចគោលដៅរបស់ពួកគេសម្រាប់រដូវកាល 2023-2024 កីឡាករកំពុងខ្ចីជើងនៅ Real Madrid រូបនេះចង់បានការផ្លាស់ប្តូរជាចន្ទ្រៃនៅរដូវក្តៅក្រោយក្នុងគ្រាដែលអ្នកចាំទីទីបាត់កូតស៍បានរងរបួសដាច់សរសៃជង្គង់ ACL អំឡុងពេលវឹកហាត់របស់គាត់វាក៏បានបង្ខំឲ្យក្លឹបត្រូវស្វែងរកដំណោះស្រាយរយៈពេលខ្លីវិមានន័យថាអ្នកចាំទីកេប៉ាអារីសាបាឡាហ្កាបានចូលរួមជាមួយនឹងកិច្ចសន្យាខ្ចីជើងរយៈពេលពេញរដូវកាលពីក្លឹប Chelsea
จับตั้งปีโจรมอกกดบันเลงจำนวนประมวลประกุดขนองกับประกุดเองออกเดรสาบางคลินซิตจำนวนประมลึกในขนมเดกาได้ดำนาคาเรามาดอลปีนี้เก็บป้าบางหางท่ากดอาจมีสมรรถเพียบจำนวนกดตัวบานปันแต่บยุ่งตามฟาบริซิโอรามานอลกดบางหางท่ากดจังบันโตนอริมาดริดประตูใบจิกิลาโกอันตรายจิตเบซิกรุ่นนี้ตลอดมุกฟูสกามาเพื่อวิ่งเดปีนามวยกดได้เวียนนั่งมันมีน้ำไหลทลายไปเตะสำหรับริมาดริดครั้งกาติ้งโยเกป้าเจจันไตรไปเปลี่ยนระบบกฎในเชลซีเมื่อเติร์ดดอตีเป็นจับหายตัวจีจังนาก็ได้เวียคืออัสไซเลอร์ทาตากดนังเบนเพริดีขนังกาบำรองตกสำหรับคนโตดาริติพุทธาวินังคลายจิตุนตีระบบกฎประสันบากอสนาเนยลิเวอร์พูลจับอารมณ์เลือกสายประยุทธ์ในปฏิสัตย์กาเต้สามสับระบายขบิบพรามเลียนพาวน์จิมวยคลับในพรีเมียร์ลีกระดับใดนี้คลับลิเวอร์พูลเตะบางกีรีกาธาจับอารมณ์ขนมกาโจทะเลคาลิดราชนามระบบคลับ PSV เอ็นเฮเวนกิลาโกโจฮันบากาโยโกดำไปพงเรื่องการประยุทธ์ระบบปุกเกในมุนระดับกาบรรทบจมดอดในด้านระดับกระดานนี้คลับเบรนฟอร์ดเตะบางกินดีเจธาจองโจทะเลคาเลือกสายประยุทธ์เบลซิกในทั้งไงพกมโนติฟซาร์โดขณะเปย์ได้ปุกเกสกจัดเล็บบอง34เลียนพาวน์ PSV สังคมท่าในรถบาน38เบียร์5เลียนพาวน์ปีการลุกดอมินสกัดดานุปลเอลอนี่ยงตามเคหะตัมปัวฟีชาร์เชส.net ลิเวอร์พูลบังกำหนดอัตราสัญญาณบาคาโยโกจิโกดากัมปูนในมุนระดับกาลปีพม่าเผยบุญปีพม่าเผยพรามขังบกนี้บาคาโยโกได้กิจสัญญาปัจจุบันในพกกำหนดในค่ายมิถุนาชนำปีพม่าเผยประมุ่ยบางพงเรื่องขลุ่นก็จิกิลาโกเลียนจำนวนดับบงดอสำคัญใน PSV ขนองระดับกาลมุนกบานสบินโจตีจำนวนประใบครอบในบรรจุบาลมัตรวมกรมจำนวนดอกมวยเลิกนริยาเปลใบปอนจะสับประใบนิติในการบังหันคลุ้นขนมจำนำ5สปีประกุดในครบการประกุดเตียงอรหอดบดดอลเป็นนี้สมบุกสำหรับการตัวสนาสมจุมริบลี